Hello, សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជើងខ្លាំងខាងជើងប្រេកបានបញ្ចេញនៅកម្មវិធីសម្រាប់ជើងប្រេកថ្មីបាទថ្មីបាទគឺជើងប្រេកនេះគឺអាចជើងប្រេកបានទូរស័ព្ទ iPhone 5S រហូតដល់ iPhone 10ណាបងប្អូនបាទហើយ version ពី11ចុចរហូតទៅដល់12.2បងប្អូនបាទ version ថ្មីហើយឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀប jailbreak iPhone 10ហើយនឹងរហូតដល់ version 12.2បាទបងប្អូនជាដំបូងបងប្អូនត្រូវដឹងថា jailbreak នេះគឺជាកម្មវិធីដាក់សាកល្បងប្រើប្រាស់ហើយណាឡហើយវាអាចនឹងធ្វើឲ្យទូរស័ព្ទយើងដើរអត់សូវស្រួលទេបើសិនជាបងប្អូនអាចចាំបានក៏ចាំប៉ុន្តែបើសិនជាមិនចាំមិនបានទេយើងចង់ជាប្រយោជន៍សាកមើលក៏សាកទៅណាបាទឥឡូវខ្ញុំបង្ហាញបងប្អូនពីរបៀបធ្វើណាឥឡូវបងប្អូនចូលទៅក្នុង Safari ទៅវាយពាក្យនៅក្នុង Safari ហ្នឹងដាក់ Twitch box ហ្នឹងនេះសរសេរអញ្ចឹងណាបងប្អូន Twitch box ទៅហើយយើងinstall វាសិនណាណា install ហើយយើងឡាវាមកដល់ទៅ profile យើង okay វាមកហើយយើងចូលទៅក្នុង setting នេះហើយ general យើងមើលនៅក្នុង profile យើងមានណាបាទមានហើយយើង install វាមកណាហើយយើងវាយ passcode យើងណាបាទហើយហើយយើង install វាទៅណាបាទនៅពេលដែលយើង install ហើយយើងតាមវាទៅយើងចេញមកក្រៅមកយើងឃើញ Twitch box នៅហ្នឹងណាអញ្ចឹងបងប្អូនចូលទៅក្នុង Twitch box ហ្នឹង accept វាទៅចូលទៅក្នុង app បាទហើយយើងចូលទៅក្នុង Twitch box app នេះយើងរកពាក្យថា uncover បាទឃើញទេបងប្អូន uncover jailbreak នេះ version 3.3 beta 2បាទហើយទំចេញថ្ងៃនេះទេបាទយើងនឹង store វាទៅណា store វាទៅវាគួរតែឲ្យយើងនៅក្នុងprofile នេះអត់ទាន់ចេញទេឥឡូវយើងបាទវាចាប់ផ្ដើមដើរហើយព្រោះវាទៅចាប់ផ្ដើមដាក់ប្រើប្រាស់ថ្ងៃហ្នឹងម្ល៉េះហើយវាធ្វើឲ្យគាំងទាំងអស់អ្នកខ្លះភ័យច្រើនព្យាយាមជើបរិស័កមើលប៉ុន្តែអ្នកខ្លះចូលបានជោគជ័យអ្នកខ្លះក៏អត់ដែរណាហើយវាត្រូវការប្រើជួយការជើបរិច្រើនដងព្រោះបើសិនជាបងប្អូនចាំបានក៏ចាំថាអូនមិនចាំមិនបានទេក៏ចង់សាកមើលសាកទៅបាទនេះគាត់តែជារបៀបប្រើវាធ្វើបាទឥឡូវយើងដើរលុតពងដើរលុតហើយព្រោះទៅវាទៅបណ្ដាក់ឲ្យប្រើប្រាស់ថ្ងៃហ្នឹងនាំឡោះឲ្យវាចង់កៀងសើបណ្ដាញដោយសារតែមនុស្សទាញយកច្រើនពេកតែវានៅក្នុង pattern ឡើយអញ្ចឹងមកឡោះឲ្យវាអាចនឹងដើរតត់សឡោបាទយើងរត់យឺតមែនទែនណាព្រោះវាមនុស្សទាញច្រើនពេកណាអត់អីទេចាំប្រើនេះអរវាស៊ីពេតិចតើបាទពងឡូតវិញយូរមែនតើណាបាទព្រោះដោយសារតែមនុស្សច្រើនពេកទាញយកដល់ម្ល៉េះវាធ្វើយឺតចឹងហើយបាទបាទឥឡូវយើងត្រឡប់មកវិញបាទឥឡូវinstall បានហើយ uncover នេះបងប្អូនណាចុចលើវាទៅវាប្រាប់យើងថាហ្នឹងត្រូវយើងចុចក្នុង profile សិនណាអូខេឥឡូវយើងចូលទៅក្នុង profile សិនមកបាទ
Chỗ không profile nó chỗ là năng hơi vậy biết ta trust đúng không? Mà trust nó mới chuyện nó ok cứ tập bạc bạn đấy mà hơi nhé nhẹ bàn tay đòi xa tại tu sập nhóm cứ chỉ tu sập iPhone XS á là hỏi việc toàn support đấy nhưng mình đã thay ăn support á hay bây giờ chỉ bom phone tu sập bom phone P5 S là hốt đồ iPhone thế á cứ bị support đây là đá ấy nè bạn chẳng bom phone này xả là bom mà nó xả là bom hỏi bây giờ chỉ đá chui comment prap nhóm phong bây giờ chỉ đá lõ nè bây giờ chỉ đá lõ tế anh bom phone chỉ dùng một đòn hai một đòn tiếp bị vừa chỉ đá đó là phù đặc kỳ để prap nào nó cứ cái thôi chỉ đá đó là việc đá bạn chẳng có côn bom phone nó nên là bạn chơi một video một nhóm hay complete like nhấn subscribe phong đồng thời nhóm bạn trình video xem tiếp đồng thời bom phone bạn đăng nè. Còn chưa ra thì được liền.